Song Swakomakan Cambodia Flash News. គណៈកម្មការចោះស្រាវជ្រាវការទន្ទ្រានដីព្រៃលិចទឹកនៅបឹងទន្លេសាបបានកោះហៅលោកឧត្តមសេនីយ៍ភ្លុនដារាមេបញ្ជាការរងភូមិភាគទី5ទៅសាកសួររឿងដីព្រៃលិចទឹកនៅតំបន់3ជាង100ហិកតាកាលពីថ្ងៃទី23/9ខែធ្នូតាមព័ត៌មានបានដឹងថានៅពេលសាកសួរលោកឧត្តមសេនីយ៍ភ្លុនដារាអតីតបញ្ជាការតំបន់ប្រតិបត្តិការសឹករងបន្ទាយមានជ័យបច្ចុប្បន្នជាមេបញ្ជាការរងភូមិភាគទី5បានប្រាប់ថាដីព្រៃលិចទឹកនៅតំបន់3នោះលោកមានជាង100ហិកតា ដីទាំងនោះបានឲ្យកម្មករឈូឆាយនិងរៀនយកអាស្រ័យផលជាយូរឆ្នាំមកហើយប៉ុន្តែបើតាមមន្ត្រីក្រមការងារបានបញ្ជាក់ថាលោកឧត្តមសេនីយ៍ភ្លុនដារាតាមការស្រាវជ្រាវគេបានរកឃើញថាបានរុករានទន្ទ្រានដីព្រៃលិចទឹកនៅតំបន់3នោះមានជាច្រើន100ហិកតាទៀតប៉ុន្តែបើទោះជាយ៉ាងណាក៏ដោយនៅរសៀលថ្ងៃទី30ខែធ្នូនេះ Cambodia Flash News នៅមិនទាន់ទទួលបានការបញ្ជាក់ជុំវិញការចោទប្រកាន់កាប់ទន្ទ្រានដីព្រៃលិចទឹកនេះ ពីលោកឧត្តមសេនីយ៍ភ្លុនដារាដោយផ្ទាល់នៅឡើយទេកំណានគរបាលស្រុកកោះធំកាលពីថ្ងៃទី23/9ខែធ្នូបានរៀបចំសំណុំរឿងត្រៀមបញ្ជូនបារមីអ្នកពីបាត់យកដៃបំពង់ទីបវិញម្ដាយឲ្យរងរបួសទៅតុលាការសមត្ថកិច្ចបានដឹងថាជនសង្ស័យឈ្មោះឆេងប៊ុនលីអាយុ31ឆ្នាំស្ត្រីរងគ្រោះជាម្ដាយឈ្មោះស្រនស្រៀនអាយុ63ឆ្នាំទីលំនៅស្រុកកោះធំខេត្តកណ្ដាលវត្ថុតាងចាប់យកដៃបំពង់ទីប1កំណាត់ប្រវែង1ម៉ែត្រ កន្លងមកជនសង្ស័យតាំងតែផឹកស្រាស្រវឹងរករឿងឆ្លោះក្នុងគ្រួសារនិងយកកណ្ដៀវដេញកាប់ម្ដាយនិងបងប្អូនជាច្រើនដងនៅថ្ងៃកើតហេតុជនសង្ស័យបានខឹងម្ដាយនិងប្អូនស្រីដោយខ្លួនសំលុយពីម្ដាយបានតិចគឺឲ្យតែ1000រៀលពេលនោះជនសង្ស័យខឹងក៏បានទាញយកដៃបំពង់ទីបវាយលើម្ដាយបង្កើតចំដៃឆ្វេងនិងកំពេះគូតខាងឆ្វេងបណ្ដាលឲ្យរងរបួសមានស្នាមចំឈាមជនសង្ស័យនិងវត្ថុតាងត្រូវសមត្ថកិច្ចនាំយកទៅរសាទុកនៅអធិការ
ក្រសួងសាធារណការបានចេញសេចក្តីប្រកាសថាក្រសួងអនុញ្ញាតឲ្យក្រុមហ៊ុនបើកកែច្នៃកែចង្កូតរថយន្តពីស្ដាំមកឆ្វេងចំនួន8ក្រុមហ៊ុនសេចក្តីប្រកាសបានបញ្ជាក់ថាមិនបំពាក់ផ្លាកលេខសម្គាល់យានយន្តគ្រប់ប្រភេទដែលបានត្រូវការចង្កូតពីស្ដាំមកឆ្វេងនៅទីតាំងដែលក្រសួងមិនអនុញ្ញាតនោះទេក្នុងនោះមិនឲ្យធ្វើអាជីវកម្មចូលត្រួតពិនិត្យលក្ខណៈបច្ចេកទេសនិងចុះបញ្ជីផ្ដល់បានសម្គាល់រថយន្តខណៈក្រុមហ៊
ពីស្ដាំមកឆ្វេងនៅតាមយន្តឋានគ្មានការទទួលស្គាល់មិនមានលក្ខណៈបច្ចេកទេសត្រឹមត្រូវដែលអាចធ្វើឲ្យការបើកបរមិនមានសុវត្ថិភាពនៅបង្កគ្រោះថ្នាក់ផ្សេងៗក្រុមហ៊ុនក្រសួងបានទទួលស្គាល់និងអនុញ្ញាតឲ្យក្រុមហ៊ុនចំនួន8ធ្វើអាជីវកម្មកែចង្កូររថយន្តពីស្ដាំមកឆ្វេងរួមមានទី1ក្រុមហ៊ុន Fujifilm Co Ltd ទី2ក្រុមហ៊ុន Lien Thong Investment Group Co Ltd ទី3ក្រុមហ៊ុន AUUS STP International Cambodia Public Co Ltd ទី4ក្រុមហ៊ុនសុខុនិមិត្តCo Ltd ទី5ក្រុមហ៊ុនសវណ្ណយន្តCo Ltd ទី6ក្រុមហ៊ុនប៉ាស្ទ័រមិនជ័យទី7ក្រុមហ៊ុនភីអវ៉ៃ Global Aiko និងទី8ក្រុមហ៊ុនប៉ៅកំស្រឹងនគរបាលស្រុកកណ្ដាស្ទឹងកាលពីរសៀលថ្ងៃទី26ខែធ្នូបានចាប់ខ្លួនបរិមាណអ្នកពីបទដុតផ្ទះខ្លួនឯងនិងរដាចែកផ្ទះបងអស់ទាំងស្រុងនិងកំពុងសាកសួរ អង្គភ័យចេផ្ទះចំនួន2ខ្នងនេះស្ថិតនៅក្នុងភូមិចំការតាំងឯនឃុំរលាំងកែនស្រុកកដាស្ទឹងខេត្តកណ្ដាលមន្ត្រីមូលដ្ឋានបានឥដឹងថាជនសរសៃជាម្ចាស់ផ្ទះទី1ឈ្មោះគំធូអាយុ41ឆ្នាំរស់នៅភូមិឃុំកាត់ហាត់ខាងលើជាអ្នកដុតត្រូវបានខាត់ខ្លួនសម្ភារៈខូចខាតផ្ទះទំហំ5ម៉ែត្រគុណ7ម៉ែត្រធ្វើអំពីឈើប្រក់ក្បឿងថ្មក្រំខូចខាតទាំងស្រុងនិងសម្ភារៈជាច្រើនម្ចាស់ផ្ទះទី2ឈ្មោះគំអ៊ុន
2ម៉ែត្រធ្វើអំពីឈើប្រក់ស៊ីបូរ៉ូថ្មក្រំឆេះទាំងស្រុងនិងសម្ភារៈជាច្រើនទៀតជនសង្ស័យសមត្ថកិច្ចកំពុងសាកសួរនិងកសាងសំណុំរឿងបញ្ជូនបន្តតាមនីតិវិធីកម្លាំងចម្រុះនៃរដ្ឋបាលខេត្តកំពង់ស្ពឺនៅព្រឹកថ្ងៃទី30ខែធ្នូបានចុះរុះរើខ្ទមសំណង់ខុសច្បាប់ដែលរំលោភយកដីសម្បត្តិសេដ្ឋកិច្ចបន្ទាប់ពីមានការអប់រំជាច្រើនដងលោកសសុពុត្រាអភិបាលរងខេត្តកំពង់ស្ពឺបានឯកដឹងថាកងកម្លាំងចម្រុះមានចំនួន350នាក់នៃរដ្ឋបាលខេត្តកំពង់ស្ពឺចុះរុះរើខ្ទមចំនួន85ខ្ទមដែលសង់ខុសច្បាប់លើដីសម្បត្តិសេដ្ឋកិច្ច XLX ក្នុងភូមិពោមៀឃុំត្រពាំងចោស្រុកអរាខេត្តកំពង់ស្ពឺអភិបាលរងខេត្តបានបន្តទៀតថាមុនចុះរុះរើអាជ្ញាធរភូមិឃុំបានអប់រំប្រជាពលរដ្ឋមិនចង់ឲ្យមានការតវ៉ាដោយអាជ្ញាធរបានប្រាប់ពួកគាត់
ពតជាមករស់នៅលើដីមានកម្មសិទ្ធិជាដីសម្បត្តិសេដ្ឋកិច្ចរបស់ក្រុមហ៊ុនពតប្រកបមែនពរដ្ឋដែលមកកាន់កាប់ដីសម្បត្តិរបស់ក្រុមហ៊ុននោះគឺមកពីខេត្តផ្សេងៗមិនមានពរដ្ឋក្នុងមូលដ្ឋានឡើយ ឆ្លងចរន្តអគ្គិសនីបង្កជាអណ្ដាតភ្លើងបានឆាប់ឆេះបំផ្លាញផ្ទះមួយខ្នងនិងទ្រព្យសម្បត្តិអស់គ្មានសល់តែមិនបានប៉ះពាល់ដល់អាយុជីវិតមនុស្សទេ គ្រួសារគីផៃនេះបានកាត់ឡើងនៅភូមិសាលាកនសែងសង្កាត់ស្វាយដង្គមក្រុងខេត្តសៀមរាបការពីប្រឡប់ថ្ងៃទី23ខែធ្នូលោកវរៈស្នេហ៍តោដើរចម្រើនអធិការក្រុងសៀមរាបបានឯកដឹងថាម្ចាស់ផ្ទះររងគ្រោះឈ្មោះហាសវណ្ណភេទប្រុសអាយុ51ឆ្នាំនិងប្រពន្ធឈ្មោះហាសវិធីវីអាយុ56ឆ្នាំមករបរគ្រប់បង្រៀនផ្ទះដែលឆេះធ្វើអំពីឈើដំបូលប្រក់សង្កសីទំហំ8ម៉ែត្រគុណ13ម៉ែត្រអស់ទាំងស្រុង ឆែកទ្រព្យសម្បត្តិរួមមានម៉ូតូ1គ្រឿងម៉ូទ័រ6គ្រឿងកង់ក្មេង1គ្រឿងទូទឹកកក1គ្រឿងទូដាក់កោអាវចំនួន3តុក3ក្រែឈើចំនួន5ខ្សែដៃផ្លាទីន2ខ្សែចិញ្ចៀន2វង់ប្រាក់ដុល្លារ140,000ដុល្លារប្រាក់រៀលចំនួន40,000រៀលនិងឯកសារដូចជាសៀវភៅគ្រួសារសៀវភៅស្នាក់នៅជាដើមសូមអរគុណសម្រាប់ការតាមដានCambodia Flash News